ើព្រះជាម្ចាស់ជាព្រះដែលល្អទេ?ការវិនិច្ឆ័យរបស់ព្រះជាម្ចាស់ពេលមនុស្សមួយចំនួនអានព្រះគម្ពីរជាពិសេសសម្ព័ន្ធមេត្រីចាស់គេអាចនឹកគិតថាការវិនិច្ឆ័យរបស់ព្រះជាម្ចាស់ធ្ងន់ធ្ងរខ្លាំងណាស់ពួកគេអាចគិតថាព្រះជាម្ចាស់គ្មានមេត្តាគ្មានយុត្តិធម៌គ្មានសេចក្តីស្រឡាញ់នេះអាចបណ្ដាលឲ្យពួកគេមានជំនឿខ្សោយប្រសិនបើពួកគេជាគ្រីស្ទបរិស័ទការយល់ខុសនេះអាចនាំមនុស្សខ្លះឲ្យបដិសេធជំនឿជាគ្រីស្ទបរិស័ទនិងព្រះគម្ពីរគំរូដ៏សាមញ្ញបំផុតមួយក្នុងចំណោមគំរូនៃការវិនិច្ឆ័យរបស់ព្រះជាម្ចាស់ដែលមនុស្សពិបាកយល់និងពិបាកទទួលយកគឺមានការចែងក្នុងអត្ថបទគម្ពីរចោទយកថាចំពុក7ឧទាហរណ៍ចោទយកថាចំពុក7ខ1ដល់2ចែងថាពេលណាព្រះអង្គម្ចាស់ជាព្រះរបស់អ្នកនាំអ្នកចូលទៅក្នុងស្រុកដែលអ្នកត្រូវកាន់កាប់ដោយបណ្ដោយឲ្យប្រជាជាតិជាច្រើនចេញពីមុខអ្នកដូចជាជនជាតិហេតជនជាតិកើកាស៊ីជនជាតិអាមូរីជនជាតិកាណានជនជាតិពេរេស៊ីតជនជាតិហេវីនិងជនជាតិយេបូគឺប្រជាជាតិទាំង7ដែលមានគ្នាច្រើននិងមានកម្លាំងជាងអ្នកពេលណាព្រះអង្គម្ចាស់ជាព្រះរបស់អ្នកប្រគល់ពួកគេមកក្នុងកណ្ដាប់ដៃអ្នកពេលណាអ្នកយកជ័យជំនះលើពួកគេហើយចូលបំផ្លាញពួកគេថ្វាយផ្ដាច់ដល់ព្រះអង្គម្ចាស់កុំចងសម្ព័ន្ធមេត្រីជាមួយពួកគេឬប្រណីសណ្ដោសពួកគេឡើយមនុស្សខ្លះផ្ដាល់ហេតុផលថាព្រះជាម្ចាស់ពិតជាខូខើខ្លាំងណាស់ក្នុងការបញ្ជាឲ្យមានការបំផ្លាញទាំងស្រុងដល់មនុស្សទាំងនេះដែលកំពុងរស់នៅក្នុងទឹកដីសន្យាតើយើងអាចឆ្លើយតបចំពោះពួកគេវិញដោយរបៀបណាយើងត្រូវនឹកចាំថាព្រះជាម្ចាស់ជាអ្នកបង្កើតអ្វីៗទាំងអស់រួមទាំងវត្ថុមានជីវិតទាំងអស់ប្រសិនបើព្រះជាម្ចាស់សម្រេចថាមនុស្សទាំងនេះបានក្លាយទៅជាមនុស្សអាក្រក់ទាំងស្រុងដល់កម្រិតដែលត្រូវបំផ្លាញចោលទ្រង់មានសិទ្ធិអំណាចដោយផ្ទាល់ដោយគ្មានសង្ស័យក្នុងការបំផ្លាញអ្វីៗដែលព្រះជាម្ចាស់បានបង្កើតមកឧទាហរណ៍បើអ្នកដុតនំធ្វើនំប៉័ងមួយចំនួនហើយនំប៉័ងនោះខូចខ្លាំងពេកមិនអាចដាក់លក់បាននោះអ្នកដុតនំមានសិទ្ធិពេញលេញក្នុងការបំផ្លាញនំប៉័ងដែលខូចទាំងអស់នោះចោលបានត្រូវចាំថាព្រះជាម្ចាស់ជាអ្នកបង្កើតមនុស្សទ្រង់តែម្នាក់ឯងមានសិទ្ធិអំណាចគ្រប់គ្រាន់ក្នុងការផ្ដល់ជីវិតមនុស្សនិងដកយកជីវិតមនុស្សតាមការជ្រើសរើសរបស់ទ្រង់បានអេសាយជំពូក64ខ8ចែងថាតែឥឡូវនេះឱព្រះយេហូវ៉ាអើយទ្រង់ជាព្រះវរបិតានៃយើងខ្ញុំរាល់គ្នាជាដីឥដ្ឋហើយទ្រង់ជាជាងស្មូនយើងខ្ញុំជាស្នាដៃនៃព្រះហស្តទ្រង់ទាំងអស់គ្នាប្រជាជាតិទាំងនេះបានក្លាយជាមនុស្សអាក្រក់ខ្លាំងណាស់ចោទយកថាចំពុក9ខ5ចែងថាមិនមែនដោយព្រោះសេចក្តីសុចរិតរបស់ឯងឬដោយព្រោះចិត្តឯងទៀងត្រង់ដែលឯងនឹងចូលទៅចាប់យកស្រុកគេនោះឡើយគឺដោយព្រោះអំពើបាបរបស់សាសទាំងនោះវិញទេតើដែលព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់បណ្ដេញគេពីមុខឯងចេញដើម្បីនឹងបញ្ជាក់សេចក្តីដែលទ្រង់បានស្បថនឹងពួកអាយកោឯងគឺនឹងអាប់រ៉ាហាំនិងអ៊ីសាហើយនឹងយ៉ាកុបលោកធីម៉ូថេហ្វោកបាននិយាយថាគេអាចដុតកូនចៅពួកគេទាំងរស់នៅក្នុងគុកភ្លើងជាយ៉ាញ់បូជាថ្វាយដល់ព្រះមូលិចគ្រាន់តែដោយសារទង្វើតែមួយគត់អាចជាហេតុផលនាំទៅដល់ការបំផ្លាញពួកគេទាំងស្រុងទៅហើយព្រះជាម្ចាស់ក៏ប្រមានថាភាពទុច្ចរិតរបស់ប្រជាជាតិនេះអាចឆ្លងទៅដល់ប្រជារាស្ត្រទ្រង់គឺប្រជាជនអ៊ីស្រាអែលចាត់ទយកថាចំពុក7ខ3ដល់4ចែងថាកំចងស្ពានមេត្រីជាមួយជាតិសាសន៍ទាំងនេះដោយបំណងអាពាហ៍ពិពាហ៍គឺមិនត្រូវលើកកូនស្រីរបស់អ្នកឲ្យកូនប្រុសរបស់ពួកគេហើយក៏មិនត្រូវដណ្ដឹងកូនស្រីរបស់ពួកគេឲ្យកូនប្រុសរបស់អ្នកដែរបើមិនដូច្នោះទេកូនប្រុសរបស់អ្នកមុខជាបាយចិត្តចេញឆ្ងាយពីព្រះអង្គម្ចាស់ទៅគោរពថ្វាយបង្គំព្រះឯទៀតជាហេតុបណ្ដាលឲ្យព្រះអង្គម្ចាស់ទ្រង់ព្រះពិរោធនឹងអ្នករាល់គ្នាហើយកំទេចអ្នកមួយរំពេចព្រះជាម្ចាស់បានអត់ធ្មត់ជាមួយមនុស្សលើចំណុចនេះអស់រយៈពេលជាង400ឆ្នាំមកហើយប៉ុន្តែមនុស្សមិនដែលបញ្ឈប់អំពើបាបដ៏ធ្ងន់ធ្ងររបស់ខ្លួនឡើយ
រយៈពេល400ឆ្នាំដើមដំបូងព្រះជាម្ចាស់មានព្រះបន្ទូលទៅកាន់អាប់រ៉ាហាំថានៅដំណរទី4ទើបពូជពងរបស់អ្នកវិលត្រឡប់មកទីនេះវិញត្បិតជនជាតិអាមូរីប្រព្រឹត្តបទល្មើសមិនទាន់ដល់កម្រិតនៅឡើយលោកកបាទចំពុក15ខ16បើយោងតាមអ្នកប្រាជ្ញខាងព្រះគម្ពីរជនជាតិអាមូរីជាកុលសម្ព័ន្ធដែលមានចំនួនច្រើននិងមានអំណាចដែលពេលខ្លះគេឲ្យឈ្មោះថាអ្នកតំណាងឲ្យប្រជាជនសម័យបុរាណទាំងអស់ដូចដែលមានចែងនៅក្នុងលោកកបាទចំពុក15ខ16ព្រះជាម្ចាស់ទ្រង់ជ្រាបពីអនាគតដូច្នេះព្រះអង្គផ្ទាល់ទ្រង់ដឹងថាពួកគេអាចកែប្រែចិត្តគំនិតឬក៏អត់អេសាយចំពុក46ខ10មានចែងថាយើងបានប្រាប់ទុកជាមុនតាំងពីគ្រាដំបូងនៅហេតុការដែលនឹងកើតមានឡើងតាមក្រោយហើយប្រាប់ទុកជាមុនតាំងពីយូរលង់នៅហេតុការដែលពុំទាន់កើតមាននៅឡើយយើងពូលថាគម្រោងការរបស់យើងមុខជាបានសម្រេចមិនខានយើងធ្វើអ្វីបានតាមចិត្តយើងប្រាថ្នានៅក្នុងសេចក្តីសន្និដ្ឋាននេះយើងត្រូវចងចាំថាព្រះជាម្ចាស់គឺជាព្រះនៃយុត្តិធម៌និងការអត់ធ្មត់ពីពេត្រុសជំពូក3ខ9បានប្រាប់ថាព្រះអម្ចាស់មិនផ្អាកសេចក្តីសន្យារបស់ទ្រង់ដូចជាមានអ្នកខ្លះគិតស្មាននោះទេគឺទ្រង់មានព្រះហឫទ័យអត់ធ្មត់និងយើងរាល់គ្នាវិញដោយមិនចង់ឲ្យអ្នកណាមួយវិនាសឡើយគឺចង់ឲ្យមនុស្សទាំងអស់បានប្រែចិត្តវិញព្រះជាម្ចាស់រាប់ថាជាសុចរិតនឹងអត់ធ្មត់ក្នុងការបញ្ជាឲ្យបំផ្លាញមនុស្សដែលរស់នៅក្នុងទឹកដីកាណានយើងអាចទុកចិត្តព្រះអង្គបានថាទ្រង់ក៏បានអត់ធ្មត់ចំពោះយើងដែរ